សូមគោរពនឹងជម្រាបសួរបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គម YouTube ជាទីមេត្រីចា៎នៅក្នុងពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយចាប់ពាក់ព័ន្ធជាមួយអង្គសគុណកញ្ញាដែលមានចំណងជើងថាមើលម៉ាក់ម៉ាក់អូនផងអង្គសគុណកញ្ញាដាក់ប៉ុន្មានប៉ុស្តិ៍នេះស្អាតប្លែកណាស់រៀងឡើងអែម៉ងដល់ថ្នាក់ Friend Friend ភ្នាក់ព្រើតរួចខមមិនថាសូមរំលឹកឡើងវិញបន្តិចផងដែរថាមហាជនជាច្រើនប្រហែលជានៅចាំក្រោយរៀបការតារាចម្រៀងដ៏ល្បីឈ្មោះប្រចាំផលិតកម្មរស្មីហងមាសអោកសុគន្ធកញ្ញាបានសម្រាលកូនប្រុសម្នាក់ដ៏គួរឲ្យស្រឡាញ់ចា៎កាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019កន្លងទៅចា៎ទាំងម្ដាយនិងកូនគឺមានសុខភាពល្អខ្លាំងណាស់បច្ចុប្បន្នតារាដ៏មានប្រជាប្រិយភាពរូបនេះកំពុងតែសាងក្តីសុខនិងសុភមង្គលមើលទៅពិតជាកក់ក្ដៅណាស់ជាមួយនឹងគ្រួសារដ៏តូចមួយរបស់ខ្លួនពិសេសគឺកូនប្រុសសំណប់របស់ខ្លួនតែម្ដងគឺអឹងបញ្ញាបត្រចាហៅឆាលីកញ្ញានិងស្វាមីទោះបីជារវល់នៅក្នុងការងារខ្លាំងយ៉ាងណាក៏ដោយក៏មិនភ្លេចឡើយនៅក្នុងការផ្ដល់នៅពេលវេលានៅក្បែរគ្នាជាមួយនឹងកូនប្រុសនិងតែងតែដើរលំហែកាយតាមទីកន្លែងកំសាន្តជិតឆ្ងាយមិនដែលដាច់ឡើយចំណែកនៅមុននេះបន្តិចនាថ្ងៃទី4ខែមេសាឆ្នាំ2021គេប្រទះឃើញអោកសុគន្ធកញ្ញាបង្ហោះរូបភាពប្រមាណសន្លឹកចាំមើលទៅពិតជាស្អាតប្លែកជាងមុនទៀតជាពិសេសរៀងឡើងអែម៉ងដល់ថ្នាក់ធ្វើឲ្យ Friend Friend ភ្ញាក់ព្រើតរួចខមមិនថាបងឥឡូវរៀងស្អាតម៉េះចាស្អាតណាស់បងស្រីជូនពរបងស្រីមានសុខភាពល្អជួបតែក្តីសុខក្រមុំកូនមួយអីស្អាតម៉ាំងម៉ាំងចាខ្យូតអីខ្យូតយ៉ាងនេះស្អាតប្លែកអាយដលរៀងនៅតែអែមទោះមានឆលីចាក៏អាយដលកូនមួយនៅតែស្អាតកាន់តែស្អាតជាងមុនទៀតបងស្រក់គីឡូលឿនម្លេះអាយដលកាត់សក់បែបនេះសមណាស់ស្អាតដូចតារាបរទេសព្រមទាំងនៅមានពាក្យខមមិនជាច្រើនទៀតដែលសរសេរពីសម្រស់ដ៏ស្រស់ស្អាតរបស់ម៉ាក់ម៉ាក់ឆាលីដើម្បីជ្រាបកាន់តែច្បាស់ចាសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់តាមដានទស្សនានៅរូបភាពតើអ្នកម៉ាក់ឆាលីស្អាតយ៉ាងណាសូមទស្សនានៅរូបភាពទាំងអស់គ្នា